ខ្មែរយើងចូលចិត្តណាណាពេលព្រោះខ្មែរយើងចូលចិត្តស្ដាច់ហើយសេនុខ្លាយទៅជាមនុស្សដែលខ្មែរយើងស្អីក៏ពេញចិត្តស្អីក៏គិតថាគាត់អត់ចេះខុសរហូតដល់ក្មេងជំនាន់ក្រោយសម័យឥឡូវដែលអត់កើតតនសេនុផងក៏គិតថាសេនុនឹងជាមនុស្សល្អដែលអត់ចេះខុសចំណែកខ្លួនខ្ញុំវិញខ្ញុំសិក្សាជាង30ឆ្នាំខ្ញុំឆ្លងកាត់របបទាំងអស់ហ្នឹងខ្ញុំឃើញថាសេនុគឺជាមេរោគមួយធំបំផុតនៃវិនាសកម្មខ្មែរខ្ញុំធ្លាប់សរសេរអត្ថបទវិភាគជាង1000អត្ថបទខ្ញុំធ្លាប់និយាយក្នុងវេទិកាសំឡេងតាំងពី96ខ្ញុំអត់ដែលស្អប់ខ្ពើមសេនុទេតែខ្ញុំវិភាគអំពីចំណុចដែលសេនុគឺជាមេរោគមួយធំដែលបំផ្លាញខ្មែររហូតដល់សព្វថ្ងៃហើយផលដែលយើងបានទទួលពីលោកហ៊ុនសែនមកនេះចំពោះអ្នកទទួលផលអាក្រក់ណាវាមានអ្នកទទួលផលល្អពីហ៊ុនសែនមិនខ្វះទេប៉ុន្តែខ្ញុំចង់និយាយថាផលដែលយើងទទួលពីហ៊ុនសែនសប្តាហ៍ថ្ងៃនេះវាបានមកពីអំពើសហាយស្មន់រវាងសេនុនិងហ៊ុនសែនចាប់តាំងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសមកបានជាខ្ញុំមិនសូវជានិយាយអីប្រតិកម្មអីពីអាក្រមប្រែតទេពីព្រោះអាក្រមប្រែតវាជាកូនរបស់សេនុវាប្រាប់ថាវាដើរតាមប៉ាប៉ាវាអញ្ចឹងយើងត្រូវដឹងណាមិនមែនអារឿងទៅទទួលអាចទាំងកថាហ្នឹងជាគំនិតដែលកើតចេញពីអាក្រមប្រែតទេដែលទទួលអាចទាំងកថាបានហ្នឹងគឺវាកើតឡើងពីខ្មោចអូវវាប៉ុន្តែយើងនឹងមើលមិនឃើញចេះតែឆ្លោះគ្នាឯងហើយទៅត្រួព្រះសុទ្ធសេនុនឹងថាវាជាអតិទេពវាជាបិតាឯករាជ្យជាតិបិតាសន្តិភាពបិតាផ្សះផ្សាបិតាពលណភាពទឹកដីបិតាផ្សះផ្សាជាតិអីកំពូលហើយមុនហ៊ុនសែនអ្នកដែលបំបីបំបាក់ខ្មែរជាងគេបំផុតគឺសេនុសេនុគឺជាអ្នកបង្កើតឈ្មោះខ្មែរក្រហមហ្នឹងឯនេះខ្មែរឃីវិញអ្នកដែលបំផ្លាញប្រទេសកម្ពុជាគឺសេនុចូលដៃជាមួយយួនកុំនេះអ្នកដែលធ្វើឲ្យបាត់បង់បូរណភាពទឹកដីកម្ពុជាចុងស្ដាច់ចុងក្រោយគឺសេនុណាសេនុចរចាជាមួយយកងយួនកងជើងអីពី62មកក៏ដាច់ចុងក្រោយបំផុតខ្សែរបស់សេនុនឹងហើយដែលបង្កើតបានអាស្អីដែលហៅថាសន្ធិសញ្ញាបន្ថែមសន្ធិសញ្ញាបន្ថែមលើព្រំដែនគោកដែលពេលកំពុងបោះបកូលសពថ្ងៃនេះហើយចំពោះកូនក្មួយសម័យក្រោយដែលជាសកម្មជនផ្នែកព្រំដែនអ្នកដែលបំផ្លាញពួកក្មួយគឺសៃអនុនឹងមានចាំគាត់ដាក់រេតហើយគាត់ទៅធ្វើជាប្រធានឧត្តមក្រុមប្រឹក្សាខាងកិច្ចការព្រំដែនគាត់កុហកក្មួយក្មួយឲ្យចេញមុខរាយការណ៍ទៅគាត់រឿងព្រំដែនទីបំផុតគាត់លៀលែងពីអាគណៈកម្មការព្រំដែននិងអាគណៈក្រុមប្រឹក្សាឧត្តមក្រុមប្រឹក្សាខាងព្រំដែននឹងទៅពួកក្មួយក្មួយត្រូវលោកហ៊ុនសែនគៀបរហូតដល់បាត់ខ្លួនរួមទាំងលោកសៀងបៃសែផងកាលនោះលោកសៀងបៃសែខឹងខ្ញុំម្បានណា
ពីព្រោះខ្ញុំហាអាំថាមិនឲ្យទៅពេកាំងទេសេនុហៅសៀងពេញឆៃទៅពេកាំងខ្ញុំសរសេរអ៊ីមែលស្កាត់ថាកុំទៅអីគេយកលោកពូនឹងទៅស៊ីទេលោកពេញឆៃគេយកលោកទៅដើម្បីគេផ្ដាច់អាគំនិតនិយាយរឿងព្រំដែនរបស់លោកសៀងពេញឆៃគាត់មិនជឿគាត់ទៅប្រជុំនៅពេកាំងជាមួយសេនុសេនុឲ្យគេថតវីដេអូផ្ញើទៅស្រុកខ្មែរហ៊ុនសែនចោតប្រកាន់សៀងពេញឆៃដាក់ទោសសៀងពេញឆៃតាំងពីថ្ងៃហ្នឹងមកសៀងពេញឆៃលែងបានចូលស្រុកខ្មែររហូតដល់ឥឡូវគណៈកម្មាធិការព្រំដែនធ្លាក់ខ្លួនខ្សោយដោយសារតែសេនុនឹងជួយបំផ្លាញឃើញទេអញ្ចឹងអារឿងទឹកដីព្រៃព្រឹក្សាបាត់អីអីសពគ្រប់ឯករាជ្យភាពអីសេនុនឹងឲ្យមេបំផ្លាញហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីដែលវាអនុវត្តមកអត់បានជោគជ័យមានចំណែកខ្មោចសេនុនឹងគាត់សហាយជាមួយនឹងហ៊ុនសែនហើយបន្តមកទៀតក្រុមសេនុគេផងសន្តិចដែលលាយនៅសល់ឈ្មោះដោយកន្ថោនេះក៏ជាស្នាដៃរបស់សេនុខ្លួនឯងសេនុគាត់កើតថ្ងៃទី31ខែតុលាឆ្នាំ22បើនិយាយជានៅអាមេរិកនេះអាថ្ងៃទី31ខែតុលានឹងថ្ងៃខ្មោចកំបុតក្បាលខ្ញុំផងទៅថ្ងៃខ្មោចកំបុតក្បាលណា The Halloween ខ្មោចអត់មានក្បាលទេថ្ងៃតាមលោក Milton Osborne និយាយថាពេលសេនុឡើងសោយរាជនឹងទៀនជ័យដែលដុតនៅក្នុងព្រះវិធីអភិសេកនឹងលុតឧបទ្រពចង្រៃឬសូខ្សាប់ខ្សៀវពីវាំងចាញ់មកថាសេនុនឹងគឺជាស្ដេចចុងក្រោយដែលបំផ្លាញរាជបល្ល័ង្កខ្លួនឯងបើសិនណាជារឿងខ្សាប់ខ្សៀវនឹងវាពិតនៅក្នុងខែមិថុនាឆ្នាំ60ដែលស្ដេចសេនុនៅតំណាក់បូកគោទទួលខ្លួនធ្វើជាប្រមុខរដ្ឋនៃប្រទេសកម្ពុជាហើយទុករាជបល្ល័ង្កឲ្យនៅទំនេរហ្នឹងអាទំនេររលត់ទៀនជ័យហ្នឹងដូចជាឆត់គួសមចឹងបាសេនុនេះគឺជាពួកបំផ្លាញជាតិមិនមែនអីវរិជបៃតាបូណភិបដែនដីអាចឆ្កែបូណភិបដែនដីណាយួនយកទាំងទឹកទាំងដីអស់សារសន្ធឹកហើយបូរណភិបដែនដីខ្មៅកាច់អីអត់មានទេដូច្នេះហើយគាត់ជាសហាយស្មន់ជាមួយហ៊ុនសែនបង្កើតឆាក់លខោនបំផ្លាញសុពលភាពនិងខ្លឹមសារការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីទើបយើងសប្តាហ៍ថ្ងៃនេះបានទទួលរងគ្រោះនេះតែនិយាយយ៉ាងណាក៏ដោយក៏នៅតែបងប្អូនខ្លះនឹងនៅមិនយល់ឃើញថាសេនុនឹងវាល្អល្អាចសម្បើមណាស់សូមអរគុណមុនីញ៉ែនលោកអ្នកនេះគឺជាវេទិកាសាធារណៈជាមួយ James Sock ភាគទី11បេះដូងកូនខ្មែរលោកអំទាស់ចិត្តម៉េចក៏
មិនចោះទៅធ្វើខ្លួនឯងចង់និយាយអញ្ចឹងណាខ្ញុំធ្វើក្មួយខ្ញុំធ្វើខ្ញុំជាពលរដ្ឋអាមេរិកាំងដើមកំណើតខ្មែរខ្ញុំធ្វើតាមសមត្ថកិច្ចរបស់ខ្ញុំខ្ញុំអត់រស់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងខ្ញុំធ្វើកិច្ចការក្នុងឋានៈខ្ញុំជាពលរដ្ឋមហាអំណាចដើម្បីជួយខ្មែរខ្ញុំមិនដែលមិនធ្វើរៀងខ្លួនខ្ញុំធ្វើរហូតមកនិយាយក៏និយាយធ្វើក៏ធ្វើមានអ្នកខ្លះសួរខ្ញុំថាបើលោកឯងប្រកែកលោកឯងមិនក៏មិនទៅបើគណៈបកនយោបាយទៅខ្ញុំសូមជំរាបឲ្យត្រង់ហើយឲ្យច្បាស់ក្រោយ97ខ្ញុំអត់ដែលជឿថាការបោះឆ្នោតនៅកម្ពុជាអាចឈ្នះហ៊ុនសែនហើយអាចដោះស្រាយបញ្ហាខ្មែរបានទេរហូតមកដល់ថ្ងៃនេះខ្ញុំអត់ដែលជឿថាបោះឆ្នោតជាមួយនឹងកុម្មុយនីសហ៊ុនសែននឹងវាបានប្រយោជន៍អីទេអញ្ចឹងសំណួរមកទៀតថាបើមិនជឿលើការបោះឆ្នោតជឿលើស្អីខ្ញុំជឿលើការផ្លាស់ប្ដូររបបចង្រៃនឹងចោលចុះបើសួរតទៅទៀតថាផ្លាស់ប្ដូរយ៉ាងម៉េចខ្ញុំជាពលរដ្ឋមហាអំណាចខ្ញុំបានត្រឹមនិយាយដូចលោកតំណាងរាស្ត្រអាមេរិកាំងឈ្មោះដាណារ៉ូរ៉ាបេកឺគាត់មានប្រសាសន៍ប្រមាណអាទិត្យមុនអញ្ចឹងមុនពេលរំលាយសង្គ្រោះជាតិហ្នឹងណាថ្ងៃទី16ហ្នឹងលោកដាណារ៉ូរ៉ាបេកឺក៏បាននិយាយគាត់ជាតំណាងរាស្ត្រអាមេរិកាំងគាត់និយាយគាត់ថាការផ្លាស់ប្ដូរគឺស្រេចទៅលើមហាជនខ្មែរដែលត្រូវតែហ៊ានប្រថុយហើយគាត់និយាយទៀតគាត់ថាបើប្រជាជនខ្មែរហ៊ានប្រថុយនឹងការផ្លាស់ប្ដូរនេះកងទ័ពនិងកម្លាំងប្រដាប់អាវុធរបស់ហ៊ុនសែននឹងคลายទៅជាកងទ័ពនិងកម្លាំងប្រដាប់អាវុធរបស់មហាជនខ្ញុំនិយាយខ្ញុំគិតដូចលោកដាណារ៉ូរ៉ាបាកើអញ្ចឹងទី1បោះឆ្នោតជាមួយកុម្មុយនីសគ្មានផ្លូវទេមិនឃើញសពថ្ងៃនេះសំបីតែខោស្លីបក៏កុម្មុយនីសប្រមូលយកអស់វិញដូច្នេះបន្លាស់របបនយោបាយនៅកម្ពុជាមានម្យ៉ាងគឺការតស៊ូហើយការតស៊ូគឺស្រេចទៅលើមហាជនខ្មែរណាដូចបេះដូងកូនខ្មែរស្រួចណាគឺស្រេចតែកូនក្មួយទេខ្ញុំជាខ្មែរមែនតែខ្ញុំជាពលរដ្ឋមហាអំណាចខ្ញុំជួយគាំទ្រតែខ្ញុំមិនទៅដឹកនាំទេពីព្រោះវាជាការសម្រេចចិត្តរបស់បងប្អូនកូនក្មួយអញ្ចឹងក៏មានសំណួរសួរទៀតលោកឯងកំសារុញឲ្យគេទៅស្លាប់លោកឯងញុះញង់លោកឯងកំសាខ្ញុំសូមប្រាប់ថាខ្ញុំអត់មានញុះញង់ទេខ្ញុំអត់រុញឲ្យអ្នកណាទៅស្លាប់ទេខ្ញុំនិយាយថារបបនយោបាយយងក្នុងនៅកម្ពុជាផ្លាស់ប្ដូរបានដោយសារការតស៊ូមិនមែនដោយសារស្លឹកឆ្នោតទេតើបើសិនបងប្អូនថាមិនតស៊ូមិនតស៊ូមិនតស៊ូទៅខ្ញុំមានថាខុសណាមិនតស៊ូកុំតស៊ូទៅរស់នៅជាមួយហ៊ុនសែនតទៀតទៅពីព្រោះខ្ញុំអត់ទៅស្រុកខ្មែរទេតែបើសួរខ្ញុំខ្ញុំប្រាប់ថាខ្ញុំប្រាប់ថាខ្ញុំអត់ទេបើខ្ញុំនៅស្រុកខ្មែរជាពលរដ្ឋស្រុកខ្មែរខ្ញុំអត់ទេខ្ញុំធ្វើការតស៊ូណាមានអ្នកមកនិយាយពីខ្ញុំពីរឿងថាវាខ្វះនេះ
វាខ្វះនោះវាអត់នេះវាអត់នោះខ្ញុំសូមជម្រាបតែយើងមិនចង់ធ្វើអ្វីមួយវាតែងតែខ្វះតែអញ្ចឹងប៉ុន្តែបើសិនជាយើងចង់ធ្វើវិញវាមិនខ្វះទេប៉ុន្តែខ្ញុំអត់បង្ខំនរណាឲ្យធ្វើទេណាខ្ញុំអត់បង្ខំទេអញ្ចឹងបើសួរខ្ញុំថាបោះឆ្នោតអីខ្ញុំប្រាប់ទៅមានអ្នកមកបបួលខ្ញុំបង្កើតគណៈបកដើម្បីទៅបោះឆ្នោតបោះខ្មោចយកអីបោះឲ្យណាឈ្នះហ៊ុនសែនលេងសិតតត្រលេងសិតតកភ្លើងទៅបោះជាមួយគាត់ឲ្យណាឈ្នះដើម្បីឈ្នះហ៊ុនសែនមានម្យ៉ាងទេតស៊ូហើយគេសួរទៀតតស៊ូមិនបើហ៊ុនសែនមានកភ្លើងងាប់កណ្ដាលអង្គរៈគាត់រាប់ម៉ឺននាក់ម៉ៅសេតុងគេតស៊ូបានហូជីមិញគេតស៊ូបានណានានាជាតិនៅជុំវិញអាស៊ីគេតស៊ូដើម្បីផ្លាស់ប្ដូររបបនយោបាយបានហើយកាលគេតស៊ូគេមានអីច្រើនគេមានបន្តិចបន្តួចគេធ្វើបានប៉ិនបើសិនជាខ្មែរយើងគិតថាធ្វើមិនបានទេក៏ខ្ញុំអត់មានបខំតែជាទស្សនៈបើសួរខ្ញុំបោះឆ្នោតគ្មានផ្លូវទេបាទលោកហ៊ុនសែនគាត់មិនឲ្យឈ្នះទេហើយបើលោកហ៊ុនសែនគាត់ចប់ទៅអ្នកឡើងក្រោយមកក្នុងគណៈបកប្រជាជនក៏គេមិនឲ្យយើងឈ្នះហើយរឿងហ្នឹងគឺជារឿងពិតដែលមិនអាចប្រកែកបានណាទេណាសូមអរគុណនេះគឺជាវេទិកាសាធារណៈជាមួយ James Sock ភាគទី11បាទអរគុណខ្មែរឃើញដាំចំពោះចំណាប់អារម្មណ៍ចន្ទរីហង្សពួកអាស្បែកសភ្លើហើយល្ងងមិនស្គាល់ដាំចេកដូចយើងទេអរគុណនេះគឺជាវេទិកាសាធារណៈជាមួយ James Sock ភាគទី11កសលទុកកសលទុកបាននិយាយនយោបាយសប្តាហ៍ថ្ងៃដាក់រទេះមុខគោហើយបងថាអញ្ចឹងក៏បានទេសូមអរគុណនេះគឺជាវេទិកាសាធារណៈជាមួយ James Sock ភាគទី11ស្រីនៃសុស្ដីទេសូមអរគុណលឹមលីណូបងនិយាយត្រូវណាស់ខ្មែរមួយចំនួនពូកែលពណ៌គ្នាអឺអានឹងគឺពិតជាងថ្ងៃទៀតច្បាស់ជាងថ្ងៃទៀតប៉ុន្តែយើងត្រូវតែជំនះបាទអេប៉ារីអឺសុឋានវាំងពួកធ្វើឈ្កួតបោកអាមេរិកស៊ីលុយ SSI ច្រើនមិនតិចទេមិនខ្វះទេ
អសុគន្ធា JB ជំងឺខ្លាចការពិតរបស់ខ្មែរយើងបាទយើងជួយព្យាបាលជំងឺនឹងឲ្យស្គាល់ការពិត Live 3លោកសុកយល់យ៉ាងណាដែរចំពោះសកម្មភាពលោកសៀងស័កអតីតខ្មែរក្រហមដែលកំពុងធ្វើសកម្មភាពនៅអាមេរិក Live 3ខ្ញុំស្គាល់សៀងស័កកាលដែលលោកគ្រូសៅខុនគាត់បង្កើតសមាគមប្រសង់ខ្មែរនៅសហរដ្ឋអាមេរិកសៀងស័កនឹងជួយសរសេរប្រតិបត្តិសមាគមប្រសង់ខ្មែរនៅសហរដ្ឋអាមេរិកដឹកនាំដោយលោកគ្រូសៅខុនកាលហ្នឹងសៀងស័កនឹងដាក់ឈ្មោះខ្លួនឯងថាសៀងស័កអក្សរធរខ្ញុំឮសូរគេនិយាយថាសៀងស័កគាត់ធ្វើខ្មែរក្រហមធ្វើអីខ្ញុំអត់ដឹងដែរខ្ញុំមិនដឹងប្រវត្តិគាត់ថាគាត់ខ្មែរក្រហមឬអីទេអញ្ចឹងរឿងខ្មែរក្រហមនេះខ្ញុំអត់ដឹងណាទេណាបាទខ្ញុំឃើញស្នាដៃរបស់សៀងស័កហ្នឹងចេះដឹងសរសេរអីច្រើនហើយឃើញសម្ភាសរបស់គាត់ហ្នឹងពីរតែសកម្មភាពគាត់ក្រោយក្រោយមកខ្ញុំអត់ចាប់អារម្មណ៍អត់បានដឹងណាអត់ចាប់អារម្មណ៍អត់បានដឹងទេណាអឺខ្ញុំនឹងទៅមើលម្ដងទៀតថាគាត់មានសកម្មភាពយ៉ាងម៉េចណាអឺនឹងសៀងស័កនឹងសៀងស័កនឹងដូចជាគាត់នៅលូវ៉ៃឡាដែលឬក៏នៅតាណាទេឥឡូវនេះខ្ញុំស្គាល់គាត់តែពេលគាត់ចេញសកម្មភាពធ្វើជាអ្នកមុខអ្នកការសរសេរប្រតិបត្តិឲ្យសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកដែលដឹកនាំដោយលោកគ្រូសៅខុនជំនាន់ហ្នឹងខ្ញុំដឹងតែប៉ុណ្ណឹងតែទោះបីសកម្មភាពណាក៏ដោយឲ្យតែជាសកម្មភាពជួយជាតិខ្មែរខ្ញុំគ្រប់គ្រងតែបើសកម្មភាពជួយឲ្យហ៊ុនសែនបន្តការអំណាចផ្ដាច់ការអានឹងខ្ញុំមិនគ្រប់គ្រងទេណាក្រៅពីនេះខ្ញុំក៏ធ្លាប់ឃើញធ្លាប់ដឹងសកម្មភាពខ្លះរបស់សៀងស័កខ្ញុំគិតថាគាត់ is a localized activist ដែលកិច្ចការរបស់គាត់មិនសាយភាយធំទេបាទអឺលេងតៃសូមលោកពូមានប្រសាសន៍សង្ខេបបានអត់ពីព្រោះវែងពេកស្ដាប់មិនបានសូមជម្រាបលោកពូសម្រាប់ហ៊ុនសែនគ្មានពាក្យថាទេនោះបាទអរគុណបាទបាទអឺមេត្តភូមិកំសត់អ៊ំកាន់តែធ្វើការជាមួយអ៊ំកាន់តែធ្វើការជាមួយពលរដ្ឋខ្មែរកាន់តែដឹងច្បាស់ហើយជេរប្រមាថមើលងាយគ្រប់បែបយ៉ាងខណៈដែលយើងចង់ជួយគាត់សោះសង្គមខ្មែរនិយាយការពិតគេមិនឲ្យតម្លៃបាទអានឹងវាអញ្ចឹងក្មួយ No more back សំណូមពរបងប្អូនក្រៅប្រទេសឈប់ឲ្យមានរលការជួបអ្នកនយោបាយតែងមានស្រោមសម្បត្តិបើចង់ជូនគួរណាស់ជួយដល់សមាជិកតាមមូលដ្ឋានទើបតំណាងរាសធំធំមានពេលធ្វើការគំនិតល្អខ្ញុំអត់ដែលគ្រប់គ្រងគំនិតដាក់លុយស្រោមសម្បត្តិជូនមេបៈទេរឿងនេះតោះគ្នាច្រើនដងហើយរឿងនេះតោះគ្នាច្រើនដងណាតោះគ្នាច្រើនដងហើយតោះគ្នាច្រើនដងណាណាខ្ញុំចង់ឲ្យក្រមនយោបាយខ្មែរយើងមានកណនីយភាព
ក្នុងការក្នុងការប្រើប្រាស់លុយកាក់តែគេថានយោបាយស្រុកខ្មែរវាអត់ធនធានអញ្ចឹងបើអ្នកនយោបាយនឹងឡើងធ្វើប្រធានដើម្បីចិញ្ចឹមខ្លួនដើម្បីបង់ថ្លៃផ្ទះវាទាល់តែទទួលលុយតាមស្រោមសបុតខ្ញុំបានស្នើសុំថាចុះបើគណៈបកនយោបាយមួយបង្កើតថវិកាត្រឹមត្រូវហើយមានប្រាក់ខែឲ្យលោកប្រធាននិងសមាជិកដឹកនាំបកហើយប្រាក់ខែហ្នឹងសម្រាប់ឲ្យចិញ្ចឹមជីវិតតាបាននេះយកការកន្លងមកគេអត់និយាយរឿងហ្នឹងអញ្ចឹងគណៈបកនយោបាយអត់មានប្រាក់ខែប្រចាំបកទេបន្ទាប់មកទៀតខ្ញុំក៏មិនដឹងដែរថាតើគណៈបកនយោបាយគេមានតារាងថវិកាឲ្យអត់ខ្ញុំគ្រាន់តែដឹងថាគណៈបកនយោបាយគេតែងតែមកប្រមូលលុយពីក្រៅស្រុកនេះទៅហើយលុយនឹងអត់មានកណន័យភាពទេអត់មាន accountability ទេយកទៅប្រើប្រាស់វាមិនដឹងថាប្រើលើអីខ្លះណាណាខ្ញុំមានរឿងមួយតាក់ទងនឹងលុយសំសបត្តិហ្នឹងប៉ុន្តែខ្ញុំមិនលើកមកនិយាយលុយសំសបត្តិនេះធ្វើឲ្យមានអំពើពុករលួយហើយលុយសំសបត្តិហ្នឹងហើយដែលធ្វើឲ្យមេបៈហ្នឹងទៅយកមនុស្សអរត់អរាយនៅក្រៅស្រុកនេះធ្វើជាតំណាងរបស់បៈខ្លួនណាឧទាហរណ៍ដូចនៅស្រុកអាមេរិកនេះមនុស្សរកស៊ីអត់បង់ពន្ធតែមានលុយជូនមេបៈជូនគណៈបៈគណៈបៈឲ្យធ្វើតំណាងបុគ្គលនឹងអត់មានបុគ្គលិកភាពគ្រប់គ្រាន់នឹងតំណាងទេតំណាងឲ្យបៈនឹងទេប៉ុន្តែបៈឲ្យអ្នកនឹងធ្វើតំណាងពីព្រោះអ្នកនឹងចេះរកលុយដាក់កញ្ចប់ឲ្យបៈនេះគឺជាចំណុចខ្សោយមួយដែលបៈនយោបាយមួយចំនួនអត់មានធនធានមនុស្សល្អណាខ្ញុំបានឃើញអាស្អីដែលគេហៅថាតំណាងគណៈបកនៅបរទេសច្រើនគ្នាដែរដែលបុគ្គលជាតំណាងគណៈបកហ្នឹងអត់មិនអត់មានធនធានល្អចំពោះបកមានន័យចំណេះដឹងក៏អន់អីអីក៏អន់ប៉ុន្តែគេបានធ្វើតំណាងបកពីព្រោះគេចេះខ្ចប់លុយឲ្យមេបកឬគណៈដឹកនាំបកខ្ញុំក៏បានឃើញខ្មែរមួយចំនួនមានមុខមាត់នៅក្នុងគណៈបកដោយសារគ្រាន់តែចេះរៀបចំបង្កេឲ្យបកឲ្យតែមានអាណាមកបើកបង្កេឲ្យអស់លុយមិនតិចទេហើយអត់មានបានប្រយោជន៍អីទេពីព្រោះអ្នកនយោបាយមកស៊ីផឹកបុកទៅហើយត្រឡប់ទៅវិញនឹងសូមអរគុណនេះគឺជាវេទិកាជាមួយចេមសុកភាគទី11បងពៅចិនលោកអំវិភាកច្បាស់លាន់ណាស់សូមអរគុណទៀតស្រីណៃខ្ញុំគេងមិនលក់សោះម៉ោង1ព្រឹកអូខ្ញុំតម៉ោង4អីក្រោកហ្នឹងភួនកែវសង្គមកម្ពុជាសប្តាហ៍ថ្ងៃបើថ្ងៃ23ដុល្លារមិនសើរើបានទេគឺស្រុកខ្មែរត្រូវចប់តែម្ដងស្រុកខ្មែរចិត្តដល់ចូលដល់ total literate state ហើយប៉ុនកែវ
មិនព្រោះរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងប្រហែលជាចុងក្រោយហើយបរទេសគេធុញថប់នឹងខ្មែរគេមិនសូវខ្វល់ទេខ្ញុំខ្លាចតែគេអនុញ្ញាតឲ្យលហ៊ុនសែនកាន់អំណាចដោយគេមិនគៀបសង្កត់ធ្ងន់គេក៏ឈប់ទៅពីព្រោះគេបរទេសគេគៀបសង្កត់ហ៊ុនសែនបានវាទាល់តែខ្មែរម្ខាងទៀតនឹងខំប្រឹងធ្វើការតែបើខ្មែរម្ខាងទៀតនឹងដាំតែចេកទេបរទេសក៏គេអត់យកផលចេកនឹងធ្វើអីកើតគេត្រូវតែប្រទេសមួយកាលណាវាអត់កាលណា opposition កាលណាបកប្រឆាំងអត់ខ្លាំងហើយអំណាចផ្ដាច់ការក្នុងស្រុកទាត់បកប្រឆាំងខ្ទាតដូចនៅថៃឡង់ដោយនៅថៃឡង់រដ្ឋប្រហារពី96រំលំថាក់សិនហើយនឹងការគៀបសង្កត់មកលើពួកថៃរាប់ថៃភឿថៃអីទាំងអស់ហ្នឹងរហូតដល់ការគៀបសង្កត់ចុងក្រោយឲ្យយិងឡាក់ចាក់ចែងពីប្រទេសហើយនឹងការចាប់ដាក់គុកនៅមេដឹកនាំមួយចំនួននៅក្នុងនយោបាយហើយនឹងសកម្មជនមួយចំនួននៃពួកអាវក្រហមថៃប្រទេសថៃឡង់កាន់កាប់ដោយប្រយុទ្ធចាន់អូចាបរទេសគេទទួលស្គាល់ទោះបីគេមិនប្រកាសគាំទ្រប្រយុទ្ធចាន់អូចាប៉ុន្តែគេទទួលស្គាល់គេទទួលស្គាល់ពីព្រោះអីពីព្រោះគេគិតអញ្ចេះគេគិតថាបើគេប្រឆាំងវាធ្វើឲ្យអស្ថិរភាពក្នុងប្រទេសថៃឡង់អញ្ចឹងយូរយូរទៅពី96មកឃើញទេរដ្ឋប្រហារពី96មកអំណាចយោធាកាន់កាប់ប្រទេសថៃឡង់ឡើងវិញលោកហ៊ុនសែនគាត់យកគំរូតាមអស់ហ្នឹងបើដរាបណាគាត់ធ្វើឲ្យគណៈបកប្រឆាំងដាំចេករហូតហើយគាត់ប្រាប់ហ៎គាត់ថាឯងតាមអញតនេះលោកហ៊ុនសែនប្រហើនណាគាត់និយាយអញ្ចឹងប៉ុន្តែទោះប្រហើនប៉ុណ្ណាក៏ដោយគណៈបកប្រឆាំងនៅតែដាំចេកហើយដាំចេកអត់ចំការអញ្ចឹងលោកហ៊ុនសែនគាត់ធ្វើម៉េចឲ្យតែគណៈបកប្រឆាំងដាំចេកគាត់ឈ្នះចំណែកអន្តរជាតិគៀបគាត់មិនជាប់ទេពីព្រោះអន្តរជាតិទី1ទៅគៀបហ៊ុនសែនបានការអីទៅដាក់ទោសហ៊ុនសែនបានការអីហ៊ុនសែនគឺជាអ្នកកាន់អំណាចនៅក្នុងប្រទេសដូមីណូនិយាយអញ្ចឹងមានពួកអដែងមកចោទខ្ញុំថាខ្ញុំនឹងជួយកាន់ជើងហ៊ុនសែនទៀតអញ្ចឹងមកខ្ជិលនិយាយតែចង់ប្រាប់ថាអន្តរជាតិគេមិនជួយយើងច្រើនទេនៅពេលដែលយើងដាំចេកខ្ញុំនិយាយមួយម៉ាត់ប៉ុណ្្នឹងចប់ហើយកុំឲ្យគេចោទខ្ញុំច្រើនពេកវាធុញការីណាគឹមលោកពូតើសហគមន៍អន្តរជាតិអាចផ្ដាច់ការអនុគ្រោះផលិតផលចូលស្រុកខ្មែរដែរឬទេផលិតផលចូលស្រុកគេដែរឬទេបើគេដាក់មែនជាកំហុសនោះណាការីណាដំបូងយើងមិនបាច់ចាប់អារម្មណ៍រឿងអ្នកណាខុសទេយើងចាប់អារម្មណ៍អំពីការលំបាកផ្នែកជីវភាពបងប្អូនយើងប្រជាជនយើងបើអាមេរិកហើយនិងអឺរ៉ុបហ្នឹងគេ
គេអត់អនុគ្រោះពន្ធដារឧស្សាហកម្មកាត់ដេរវៃយនៈភ័ណ្ឌខ្មែរវាត្រូវអន់អញ្ចឹងវាប៉ះពាល់ដល់ជីវភាពកម្មករកម្មការិនីលោកហ៊ុនសែនសពថ្ងៃគាត់កំពុងតែឃោសនាថាគាត់តម្លើងប្រាក់ខែតម្លើងនេះតម្លើងនោះឲ្យបើសិនលោកហ៊ុនសែនទៅរកលុយពីណាមកដើម្បីនឹងឲ្យហើយទប់ទល់ជាប់មួយរយៈលោកហ៊ុនសែនអាចរួចខ្លួនប៉ុន្តែសេដ្ឋកិច្ចខ្មែរទៅមុខជាសេដ្ឋកិច្ចខ្ញុំកញ្ជះប្រទេសចិនខ្ញុំកញ្ជះប្រទេសយួនតើសេដ្ឋកិច្ចខ្ញុំកញ្ជះប្រទេសចិនខ្ញុំកញ្ជះប្រទេសយួនហ្នឹងវាធ្វើឲ្យខ្មែរសុខស្រួលឬទេខ្ញុំមិនទាន់និយាយឥឡូវទេយើងចាំមើលទាំងអស់គ្នាណាកុំឲ្យថាខ្ញុំនិយាយបង្អាក់ពេកប៉ិនចំពោះខ្ញុំខ្ញុំអត់សង្ឃឹមថាសេដ្ឋកិច្ចហ្នឹងវាសុខស្រួលទេណាសូមអរគុណអាហ្នឹងសពចម្រើនឆ្ងល់ដែរមិនដឹងហេតុអីបានជាអ្នកស្រីសម្បត្តិជននៅកាលីធ្វើកបងចេម្លេះលួចឆ្លាញ់ខ្ញុំដឹងវិញឃើញខ្ញុំបាក់ថ្មិញក្បាលពេចឹងណាប្អូនស្រីហ្នឹងគាត់ចេះខំប្រឹងជេរខ្ញុំហ្នឹងបើគាត់លួចឆ្លាញ់ខ្ញុំដឹងសួរគាត់មើលថាសួរគាត់ខ្ញុំខ្ជិលនិយាយមកគាត់កុំឲ្យគាត់ខឹងតែសួរគាត់ថាលួចឆ្លាញ់ជេមសុកដឹងបានចេះតែតាមរឿងជេមសុកនៅឆ្ងាយ6ម៉ោងពីខ្ញុំខ្ញុំខ្ជិលណាណាលួចឆ្លាញ់ខ្ញុំអីខ្ញុំរៀបការហើយខ្ញុំមានភរិយាខ្ញុំហើយកុំឆ្លាញ់ខ្ញុំអីណាបាប់ច្នៃឬលួចឆ្លាញ់បាច់ច្នៃដូចមិនច្នៃនេះប្រហែលជាលួចឆ្លាញ់ខ្ញុំទេមកទៅបានជាខឹងណាស់នោះពីព្រោះប្អូនស្រីហ្នឹងក៏អត់ត្រូវខឹងខ្ញុំទេណាអាហ្នឹងខ្ញុំកាន់តែជូនប៉ុណ្ណឹងអឺច័ន្ទសេងសួស្តីលោកពូសួស្តីក្មួយអឺចិនដារស់มันឈួតទេសរសៃភាសាតិចដឹងអើយយើងពិបាកណាស់យើងពិបាកពិបាកបងអាចន្ទរីហងជួយបងប្អូនខ្មែរអស់នឹងផងកុំឲ្យអាស្បែកសភ្លើកុំឲ្យអាស្បែកសភ្លើហើយល្ងងមកជួយអានោះភ្លើអើយើងត្រូវថ្លឹងថ្លែងខំផងជួយរឿងហ្នឹងបាទទាំងអស់គ្នាបន្តិចម្នាក់បន្តិចម្នាក់ទៅយើងជួយបានអឺមេខ្មែរយើងចូលចិត្តស៊ីចូលណាស់អ៊ំអានឹងទាំងខ្ញុំទាំងគេតោះយើងប្រឹងកែវុទ្ធាខាន់ខ្ញុំចង់និយាយខ្ញុំចង់និយាយតាំងពី15ឆ្នាំមុនឯនោះក្នុង Paul Talk បាទ Star Sky ជាមួយបងថាហ៊ុនសែននិយាយតែមាត់មិនស្ដាប់នរណាទេសូម្បីតែម្ដាយគាត់គាត់អត់ស្ដាប់ផងបាទណែអញ្ចឹងវុទ្ធាខំនឹងធ្លាប់ឮខ្ញុំនិយាយកាលពី15ឆ្នាំមុនណាបាទអឺជួយប្រាប់បងប្អូនយើងផងតើខ្ញុំដូរគោលចំហឬក៏នៅដដែលដើម្បីឲ្យបងប្អូននៅ Facebook នឹងលោកដឹងថាជេមសុកនឹងវាជាមនុស្សរបៀបណាមិនមែនដូចអាពងលីនៅស្រុកប្រាំងវាថាខ្ញុំនឹងអញ្ចេះអញ្ចោះតែវាមិនដែលស្គាល់ខ្ញុំតអសោះអាមួយនោះគាត់ណដើរញ៉ែស្រីនៅតាម Paul Talk ឲ្យតស្រីណាសំឡេងព្រោះអានោះតាមប្រុចហ្នឹងអាតំណាងបកសង្គ្រោះជាតិនៅក្រុងលីយ៉ុងប្រទេសបារាំងឈ្មោះលីពងហ៎មែនទេមិនឈ្មោះលីពងឈ្មោះពឿងលី
ខ្ញុំវាច្រឡំអាលីពងហ្នឹងតលតាវាប្របាក់មានឈ្មោះលីពងហ្នឹងបងប្អូនណាឈ្មោះពឿងលីណារហស្សនាមគេហ្នឹងអូសតស្នែមើលតែឈ្មោះហ្នឹងដឹងហើយខ្ញុំនៅផលថកប្រព័ន្ធផលថកខ្ញុំឈ្មោះខ្មែរសាធារណរដ្ឋម៉ាស៊ីលីលីពងអញ្ចឹងហ៎មែនទេពឿងលីម៉ាស៊ីឈ្មោះពឿងលីហ្នឹងដែលជាតំណាងអីតាំងពី SOP នៅលយងប៉ារីនៅលយងសុខវាំងរហូតដល់ CNOP ហ្នឹងម៉ាស៊ីហ្នឹងគេដាក់ឈ្មោះគេនៅក្នុងប្រព័ន្ធផលថកអូសតស្នែលោកអ្នកស្ដាប់មើលមនុស្សដោះស្រាយបញ្ហាប្រទេសជាតិអីគេដាក់ឈ្មោះអញ្ចឹងហ៎ណាអឹមម៉ាស៊ីលីពងម៉ាស៊ីពឿងពឿងលីហ្នឹងគាត់ដាក់ឈ្មោះអញ្ចឹងពេលពោះកាលសម័យនោះគាត់ឲ្យតែលឺសូអ្នកណានិយាយរឿងប្រុសបន្តិចគាត់ទៅគាត់ទៅស្ដាប់គេពេលព្រោះគាត់មានតែយកចិត្តទុកដាក់អីរឿងហ្នឹងអញ្ចឹងដល់ពេលគាត់មកចោទថាខ្ញុំនឹងវាគាត់ស្គាល់ខ្ញុំថាខ្ញុំជា CPP អីអង្កលនៅប្រព័ន្ធផលថកហ្នឹងដោយសារតែចង់ឲ្យខ្មែរយើងចេះគិតខ្ញុំក៏បង្កើតរូមមួយឈ្មោះហៅថា CPP room ដើម្បីឲ្យអ្នកដែលទំនាស់ជាមួយ CPP ហ្នឹងចូលមកនិយាយឲ្យខ្ញុំបកស្រាយជូនណាពីព្រោះខ្ញុំបបួលឲ្យឈប់ជេរយួនឲ្យរៀនពីយួនគេជេរខ្ញុំថាខ្ញុំក្បត់ជាតិអញ្ចឹងវុទ្ធាខណ្ឌនេះនឹងអាចប្រាប់បងប្អូននៅក្នុង Facebook ថាតើជេមសុកនេះវាមានចំហបែបណាណាសូមអរគុណនេះគឺជាវេទិកាសាធារណៈជាមួយជេមសុកបាទលោកអ្នកឥឡូវនេះក៏ដូចជាអស់សំណួរហើយខ្ញុំបាទក៏សូមអរគុណនៅទីនេះមកប្រហែលនេះចេះ6:26 ព្រឹកនៅខាងខ្ញុំសហរដ្ឋអាមេរិកខ្ញុំសូមអរគុណចំពោះបងប្អូនដែលបានចូលរួមក្នុងវេទិកាសាធារណៈជាមួយជេមសុកភាគទី11ហើយសូមប្រសិទ្ធពរជ័យឲ្យបងប្អូនកូនក្មួយជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំង5ប្រការនឹងទទួលពរសព្វសត្វកាពីព្រះជាម្ចាស់ខ្ញុំបាទសូមបញ្ចប់វេទិកានេះតែប៉ុណ្ណេះហើយដូចខ្ញុំបាទជ្រាបហើយថាខ្ញុំបាទបានជម្រាបហើយថាខ្ញុំបាទមានវីដេអូឃ្លីបជាង100ភាគខ្ញុំបាទមានវេទិកាសាធារណៈជាមួយជេមសុកនិងខ្ញុំបាទមានវេទិកាប្រវត្តិសាស្ត្រជាមួយជេមសុកដែលធ្វើបាន2ភាគហើយនៅពេលដែលស្ថានភាពវាអាចស្រួលខ្ញុំបាទនឹងឈប់និយាយរឿងនយោបាយហើយនិយាយរឿងប្រវត្តិសាស្ត្រឲ្យបានច្រើនហើយនឹងបង្កើតវេទិកាមួយហៅថាវេទិកាសំបន្តិចទៀតខ្ញុំបង្កើត program មួយទៀតវេទិកាសំណេះសំណាលនិងកំប្លែងជាមួយជេមសុកកុំថាជេមសុកមិនចេះនៅតែចេះធ្វើអញ្ចឹងពីព្រោះជេមសុកជាមូលទី talented person ខ្ញុំជាមនុស្សដែលមានទេពកោសលជាពហុភៈខ្ញុំនិយាយធម៌ក៏បានពុទ្ធសាសនាធម៌ក៏បានខ្ញុំនិយាយពីគ្រីស្ទានក៏បាន
ខ្ញុំនិយាយជាប្រវត្តិសាស្ត្រក៏បានខ្ញុំនិយាយជានយោបាយក៏បានខ្ញុំនិយាយពីសង្គមសាស្ត្រក៏បានខ្ញុំនិយាយអំពីប្រពៃណីនិងអរិយធម៌ក៏បានហើយនឹងនិយាយបានរឿងច្រើនទៀតដូចជារឿងរៀនរករៀនរកនិងសន្សំជាដើមអញ្ចឹងលោកអ្នកមិនបាត់មុខខ្ញុំទេលើកលែងតែលោកអ្នកឈប់មកមើលខ្ញុំតែបើលោកអ្នកនៅមកមើលខ្ញុំខ្ញុំមានកម្មវិធីច្រើនហើយក៏សូមអរគុណដល់បងប្អូនជនរួមជាតិខ្មែរជាង20នាក់ដែលបានជួយយកคลิปខ្ញុំនេះទៅផ្សាយបន្តក្នុងប្រព័ន្ធប៉ុស្តិ៍ធំដែលធ្វើឲ្យខ្ញុំបានមានឱកាសនឹងអធិប្បាយជូនបងប្អូនអ្នកស្ដាប់រហូតដល់190,000នាក់ហើយសប្ដាហ៍ក្នុងការផ្សព្វផ្សាយដែលលោកអ្នកជាង20អ្នកដែលធ្វើហ្នឹងមានទៅខាង YouTube មានទៅខាង Broadcasting Social Media ដីៗដែលធ្វើឲ្យអ្វីជាចំណុចសំខាន់មានប្រយោជន៍ដល់បងប្អូនយើងបានទៅដល់កូនក្មួយភ្ញាក់អាលឹកឈប់ចាញ់បោកគេអញ្ចឹងខ្ញុំបាទសូមអរគុណចំពោះចិត្តជ្រះថ្លារបស់អ្នកជួយផ្សាយបន្តនៅតាមប៉ុស្តិ៍ធំដែលធ្វើឲ្យសេចក្តីអធិប្បាយរបស់ខ្ញុំបាទកន្លែងណាដែលមានខ្លឹមសារហ្នឹងបានទៅដល់បងប្អូនជនរួមជាតិទូទាំងពិភពលោកប្រមាណជា190,000នាក់សូមអរគុណទៀតសូមជម្រាបលា
សៅម្ដាយើងរុងរឿងអង្គរកាន់កាន់ដោយជីវយើងសាមគ្គីកុំមើលមកណាំគ្នាយើងត្រូវការពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី